បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរមកបែបប្លែកទេបងប្អូនគឺយើងមកធ្វើពពែម្ដងហើយពពែនេះផងដែរក៏យើងមិនមែនអ្នកសម្លាប់ដែរបងប្អូនគឺវាងាប់ខ្លួនវាអត់ដឹងថាវាមានបញ្ហាដឹងថាវាឈឺឬក៏មិនទេបងប្អូនហើយពពែធំដែរយើងស្ដាយបងប្អូនហើយអញ្ចឹងទៅយើងក៏នាំគ្នាធ្វើម្ហូបធ្វើអីទៅឥឡូវពូម៉ាក់ខ្ញុំហើយនឹងពូគាត់កោសរឿងមកមានញឹកបងប្អូនគាត់ដូចថាគាត់រៀងជំនាញកោសដែរនេះពូម៉ាខ្ញុំនេះក៏គេខ្លាំងខាងកោសដែរមើលគេកោសឃើញថារៀងញាប់ដៃញាប់ជើងទៀតបងប្អូនដោយសារថាមេឃវារៀងនេះដែរចង់យប់ដែរហើយខ្ញុំមកចូលរោងគាត់បងប្អូនផ្លូវចូលរោងមកនិយាយពីពិបាកសតតផុកបងប្អូនអើយសំតគាត់អ្នកនេះ MO ខ្លាំងប៉ុណ្្នឹងហើយចាក់គ្រោះចាក់អីចាក់កស៊ូជីកចូលមកឲ្យស្រួលតិចមកអត់ទេផ្លូវសតផុកហ្នឹងនិយាយលេងបងប្អូនឥឡូវដល់វគ្គរោលហើយយើងរោលវាឲ្យអស់អារោមទូចទូចខ្លីៗដែលវាដាច់ហ្នឹងបងប្អូនឥឡូវនេះឃើញថាពូពូបងបងគាត់មកច្រើនមែនទែនមកជួបជុំគ្នាបងប្អូនហើយអត់មានបានលក់បានអីទេបងប្អូនគឺធ្វើហូបជុំគ្នាតែម្ដងបងប្អូននេះសាពូពូខ្ញុំទេបងប្អូនហើយខាងរោលនេះពូម៉ាក់ខ្ញុំបងប្អូនឡើយរោលគេថារោលគេថារោលឲ្យក្រហមមិនទេគេថារោលទៅឲ្យឃើញស្បែកមើលទៅរៀងតំណងបងប្អូនគេថារោលឲ្យក្រហមស្រាប់កុំឲ្យថាពេលយើងធ្វើទៅឃើញស្បែកសពេកមើលទៅអត់តំណងអញ្ចឹងគេទៅគេមានបច្ចេកទេសរបស់គេអាហ្នឹងខ្ញុំអត់ដឹងដែរឡើយឃើញគេកំពុងរោលកំពុងអីហើយខាងពូខាងនេះក៏គាត់ហាន់ស្លឹកគ្រៃហាន់អីនិយាយទៅស្រស់ដៃគ្នាបងប្អូនអ្នកខ្លះក៏បង្កាត់ភ្លើងយកល្ងើកទុកអាំងខ្លះខ្លះក៏ស្ងោរអីទៅនេះតារាប្រចាំភូមិបងប្អូនតងបងប្អូនឥឡូវឃើញវីដេអូនេះគឺកាត់មកដល់ពេលយប់បងប្អូនពេលដែលសាច់ឆ្អិននេះគឺសាច់អាំងបងប្អូនសាច់ពពែបងប្អូនហ្នឹងហើយអាំងហើយមើលក្រហមងាងបងប្អូនមើលស្បែកស្រួលខ្ញោនេះយើងអាំងមានប្រឡាក់គ្រឿងមានលាបអីហ្នឹងបងប្អូនយើងធ្វើទឹកជាលក់ទឹកប្រហុកបងប្អូននេះទឹកជាលក់បងប្អូនឆ្ងាញ់ហើយព្រោះពូម៉ាខ្ញុំអត់ចេះហូបទឹកប្រហុកទេគេហូបគេខាងទឹកត្រីខាងអីគេធ្វើខ្លួនគេហ្នឹងគេអត់ចេះហូបប្រហុកនិយាយត្រង់ទៅអត់ចេះហូបដឹងមិនគេចាញ់ក្លិនប្រហុកក្លិនអីណាគេថាឥឡូវមើលសាច់ក្រហមស្អាតបងប្អូនអើយនេះក៏និយាយមកចង់លេបទៅមាត់ចូលសលេងក្រោយហេវទៀតម្ដងបងប្អូនហើយបងខ្ញុំនេះគាត់ខាងកាប់ផ្សាយបងប្អូនណាបងប្អូនអើយបើសិនជាវីដេអូនេះមានកន្លែងចំណុចខុសឆ្គងឬក៏ខ្វះខាតកន្លែងណាបាទសូមមេត្តាខន្តីនិងអភ័យទោសផងដែរបងប្អូនហើយបងខ្ញុំគាត់រនឹកតិចកថាដូចខ្វះអីមួយអត់សូវដូចជារបស់មានរបស់ឆ្ងាញ់ហ្នឹងយើងដាក់លឹកជ័យដាក់អីទ្រាប់មកគាត់ថាមើលទៅរៀងតំណងឥឡូវគាត់ចេញមក design ខាង design ឥឡូវគាត់រៀបចំមកស្អាតរបស់គាត់ដាក់ផ្លិចជែកដាក់អីមកនេះសាច់អាំងបងប្អូនដាក់មកស្បាច់ស្រួយខ្ញោកមកឆ្ងាញ់100ជាតិមែនតើបងប្អូនបាទហ្នឹងហើយបងប្អូនទាំងអស់គ្នាបាទវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរបាទជម្រាបលាបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ។